ก็ได้ซื้อสไลด์หนูละออระบอกเมนถึงอันนี้วันมาจมเมนจมูกหนึ่งสักเรื่องมาให้จิตาหนึ่งสไนห้าพิตีปรำใบบองปโอนเพนี้ฮะคือละออเมื่อคลาแต่เกให้ท่าปูคลาปรังจักยืงจังงั้นปั่นใต้วิบใบจิตสไลด์ปรับเนี่ยไตท่ายืงคือจิปูแต่จักเวียวิญไอ้ย้อยเพียนั่งไงคือจิเพียเลียดตะด่างเนื้อมุกมดดอกไซน์จะห้าเปรย์ไซน์ระบอกปูตั้งแต่ปูนั่งขนมสมัยเลยก็จับบานในบองโอนจับต่ำนานแต่อันนี้นะเพียนั่งกูลอยในมาดองต่อแต่ตัวสนามพิตีปรำใบจมูกเมนถึงอันนี้ชุดซันมันยังเจอใส่ดึงมาเยอะแอดมินสนมโปบองโปผมเลยช่วยไลค์ subscribe หนังดัชญากันดังไอเพจมันหนังมือพองานลงไปจีกำลังจัดโอเคสักเรื่องพิธีปรำใบคือบางหายเคยทาซีเยี่ยงกับป้อนโยนมเคยตะเลงจมูกหนึ่งลูกเยี่แต่เตยจมได้ดอกบอลลูกฮวนจังฮะสอบไปนั่นคือลูกยี่คือกอดอัดจำตัวใส่ยังลอยให้กับมันโซทานเนียงคือจินนะขยมชโมทาซีเยี่ยงคือขยมมาการตีนั่งดอกใบเลยลูกยี่คือขยมอันเธอหนุ่มเคยดอกตอดในจังมีรูจิตงานหน้าลูกยี่สับลูกวิโลเมอร์มันตอมาลูกยี่อัดควอเตคือตะปีปูนจมูกหนึ่งได้ให้ทาบาลบันไลจังฮะสอบไปนั่งตัวใส่หายใจลูกยี่ได้วิจารณ์เซนเตอร์หลักขยมจุดได้ลูกยี่เนาะดอกใบลูกยี่พลุนมจังฮะขยมดังทาลูกยี่จุดจัดบาลบันไลนั่งทั่วไอโกนบอลลูกยี่ยำจังก็ท่าเตยให้คือขยมตังแต่ถ้วยโกนขยมยำหรือฮอตูใส่ก็มาชียมจุดได้จังก็มาดูหนุ่มเคยนำไปไอลูกยี่พลุจังมาสู้ลูกยี่พลิกตูใส่เตสุธาตาอันก็จินนะขยมชโมซีเย็นก็ท่าขยมมันสกอซีเย็นก็จินนะเตก็มาโยนหนุ่มเคยนั่งก็เวงเลยตูใส่ให้ลูกยี่สงับรำบันต่อมากดเพย์คลายแต่บ้านอาบ้านเด็กอัดบกวนจังก็กดบ้านแต่บางเมื่อก็ท่าโอ้ครบดอมให้อัดบ้านเตบันต่อมาตูใส่ก็ยังให้เจ้ลูกยี่คือขยมดำนางไอโกนใส่ลูกบ้านลูกยี่จังนี่คือจีบ้าบันไลได้ลูกยี่ตั้งแต่ทั่วไอโกนใส่ลูกบ้านลูกยี่ยำนุ่งไอสับพลุวิมือวินเนอร์ช่วยตามันต้องมาลูกยี่ท่าเตยให้โกนบอกขยมคือจุดยำบ้านบันไลก็นั่งคลั่งหน้าตูใส่จับน้ำจอสมรองจมูกลูกยี่กับมันย้อนนุ่มกระเลยจมูกหนึ่งเด็กอัดจังให้ตูใส่เยอะนะก่อนเราเปรย์หอดยมเตี้ยก่อนนั่นลูกยี่อีคลั่งไปมันต้องมาก็จับน้ำเพลงที่กดโซ่แห่งเจ๊ไม่ก็คลุนไอ้ปลาเสื้อแต่นมแข็งจังกระทั่งมันนึงก่อนไปให้จังกับมันทั่วไอ้ทะเลแต่วิวก็เตี้ยเตยคลุนกับมันไอ้ลูกยี่พลุไอ้จังเตยกับมันเสื้อหน้าจมูกลูกยี่ติ๊กมาดองจังเตยมาสู้เตี้ยได้ท่าไอ้มอปีหน้าไอ้จมูกไอ้ตูใส่หักจมูกท่าซียีนลูกยี่ไอ้จำขยมงานติ๊กบ้านนะลูกยี่ยามมาจานเตยบรรทมาซียีนคือบ้านจำหน่ายเป็นเลยจมูกลูกยี่อีจะเลี้ยงรอดง่ายกับดอลูกยี่อีเมื่อหลักฮอนกับดอลูกยี่อีแต่เจ๊ขี้เล่นแบบไอ้สำคัญคือทอดเซลฟี่จมูกขี้ยาสบายดีให้มุกเก๋ลูกยี่ให้ใจบุกการจังโอ้ลูกยี่หน้าน้อมฮันปลาน้อมเองจังเตยก่อนน้องขี้เล่นแบบใบกำซันและกันนะท่าสำหรับเจ้าสำหรับเองจังเตยให้กับมันลุงลมไอ้ลูกยี่นั่งเล็บทำก่อนท่าก่อนเล็บให้เตยซียีนทันเล็บเตยกับมันน้องขี้ฮันปลาใหญ่เตยซียีนคือเยอะจะตุกได้จมูกลูกยี่อีนั่นแบบใบไอ้สกปรกบอลลูกยี่อีคือตลอดมาโดยดาวไม่ผูกวัดคือมีจมูกจับมึงเว้งแต่แกให้ท่าจับเพลงจังกับมันลุงลมเป็นเหมือนไงเตยเหมือนไงให้พิบสัตว์นาแบบซียีนจมูกลูกยี่นั่งการตับแอมและแฮมเตยไปแอมและแฮมเตยเลี้ยงจุ่มไหนเป็นเลยจมูกลูกยี่คือจานคลั่งเหม็นเต้นซึ่งท่ามาไพ่บนเมาขนมเหมือนไงคือมันลุงลมไอ้ลูกยี่เก่งสำรามีนการเมื่อทายทัวหลุมฮันปลาหนึ่งปนอจิตทำต่อใบสกปรกกดประสาโมเว้งกดเชื่อเธอการในตีนึงจำแต่หดนอไปยุบตาลูกยี่เก่งลวดเติบเจงเติบเตี้ยให้เปลือกล้างกดตลอดโมเว้งช่วยเกาะเสาะช่วยเองเอาจังให้กดทางกดโยนหน้าตักจัดในสตรีมเนี่ยได้สลายตะการโกนดอกบอกเกให้กดกดโยนพองได้ทางลูกยี่กดชี้ใยมันเนี่ยได้ละอจังผูกกดคือมีนใยมันเนี่ยได้แต่มีนนำโกด้วยจีลูกยี่จังฮะให้ไว้ประหับให้เนียกดดังทางตักจัดจีมันได้ตักจัดจีใยคือไตแต่บารมควายปีโกนให้หนังใจดอกบอกนุ่นเองจังฮะบรรทอปีเกาะมาสตูกดกับมันเจงเตยเลี้ยงในจังฮะกดไอ้ลูกยี่กดจำกดติ๊กเตอร์กดเตยเลี้ยงในติ๊กบรรทอมาตูใส่กับเตยเลี้ยงในให้กดตลอดมาไว้แต่มันนั่งตูใส่ใหญ่เตยเห็นทอดชิงใบดงกดจังกดกับมันให้ตูใส่หันใจกดใส่ฮัดเอกกับไอ้คันมาเล่งมาอยู่มาแล้วฮัดเอกกับไอ้สกอมแล้วไอ้มันนี่มานี่คือจีบ้าบรรลัยแต่แม่มันทั่วตัวไอ้จังกับมันโยอ่านนมแต่ตูใส่ทั่วต้องไปยู่ยมไอ้ตูใส่จังกับทางไอ้หัดมือแต่ช่วยหรืออัดเติมแต่งคอมเพล็กโยเตยนะให้ทายสกปรกแบบบ้านละอนะไอ้บะจัดแม้นมันจะไอ้สักกะโลมแล้วให้ตูใส่แต่เพลงเปรกมาเตียนได้เมียรำทารุณทดจะน่าตักจัดจีมาได้ตักจัดจีเย้ให้ตักมาตบมากับมันเอาเคลียจังเตยกับทางคิมโยลให้มาคิมโยลให้คิมหลังทายล้วนตบมากดกับมันมากับดอหลงยี่อีดับใบฮัดปรานติดสอบไปนักสับแต่หลงหัวนึกกดมันมาเล่นมาได้ขมิกมากดจังให้กับมันมีเนี่ยในเนื้อกรุบกรองตีนึงแนวนอนทางเจ้คือซีเย็นแต่มากับดอหลงยี่จะเรื่อยบรรทอมาสับแต่หลงยี่คือสกอร์ซีเย็นจังกับทางเจ้หลงยี่สกอร์ย่อมกับทางเตยให้ไอ้คือจะซีเย็นให้เตยคือยังมันจองจำทำมือตกตาจมูกไอ้คือถอดลูกจมูกไอ้บรรทอมาเย่เห็นจางกันนั่นคือเอาเนี่ยให้ตัวใส่สบายจัดนะแต่มันช่วยสำหรับบรรทุกดอกบอลหลงยี่อีทั่วกว่านั่งไอ้ดังการจองจำถลอกมาไว้หนึ่งรีจังสอบไปนั่นคือหลงห่วงมันนัดจุกนี่จมูกตัวเพราะดอกใบเล่งโกนให้กอดถึงใหญ่ให้แจ้กันเตยกอดกูแต่ตัดสร้างหนึ่งข้ามเนาะกุนตะกันซีเย็นไหนจิ๋วปนดอกบอลหางมิงนั่งพวกไอ้ละอข้ามมาเต้นแต่จำนายเปรี้ยวเหลือตั้งดอมได้บอกกอดอันนี้แค่ให้ทายอยู่แต่ซาไว้กับบางแอร์ขนมหางมิงเป็นจิฉลาดแม่นบรรทอมาหางมิงก็ท่าแกะดังเรื่องเต้กับปัดเกลือดังปัดประกอบแม่ในก่อนทายจะบ่ดังก็อัดเต้แต่ไงนาแต่นี้คือให้ซีเย็นมาดำใบจุบเลี้ยงงามมาห้าจมูกกวนให้กอดจังออกกุนตะกันซีเย็นจังให้ตูประทานอัดปัญหาเตะบรรทอมา
លោកហួងនឹងហើយគឺជាមនុស្សម្នាក់ដែលមានការដេញថ្លៃជាមួយនឹងដីដែលមានទំហំ178ហិកតាដើម្បីមានការស្ថាបនានិងគ្រប់គ្រងជាមួយក្រុមហ៊ុនរបស់ទូប្រុសចឹងបន្ទាប់មកទូប្រុសគាត់សំនិយាយជាមួយលោកហួងទេគាត់ដឹងថាលោកហួងគឺជាមនុស្សម្នាក់ដែលមានជំនាញក្នុងការរកស៊ីគឺជាមនុស្សម្នាក់ដែលគេហៅថាអតិរិយដីចឹងបើសិនជាលោកហួងគាត់ដេញបានដីចំនួន178ហិកតានឹងយកទៅពិតប្រាកដមែនប៉ុន្តែលោកហួងគឺមិនអាចធ្វើអីបានទេព្រោះលោកហួងមិនអាចរកក្រុមហ៊ុនណាមួយដែលមានទំនុកចិត្តតាក់ទងនឹងស្ថាបត្យកម្មឬមួយក៏ការសាងសង់ណាគឺស្មើនឹងក្រុមហ៊ុនរបស់គាត់ឡើយចឹងគាត់ចង់ប្រមូលលោកហួងនឹងសហការជាមួយគាត់អញ្ចឹងណាបន្ទាប់មកលោកហួងគាត់អមអត់កគាត់ថាទៅញ៉ាំអាហារជាមួយគ្នាសិនទៅអញ្ចឹងបានន័យថាគាត់ចង់គិតសិនគាត់អត់តន់ចូលព្រមជាមួយទូប្រុស 100% ទេកាន់ក្រុមហ៊ុនរបស់ទូស្រីស្របពេលហ្នឹងគឺក្រុមការងារគឺបានមើលតាក់ទងនឹងព័ត៌មានមួយទៅផ្សព្វផ្សាយថ្មីអញ្ចឹងឥឡូវមករយៈហ្នឹងគឺល្បីខ្លាំងមែនតើគឺមានគេដែលហៅថាជួលក្រុមនិស្សិតឬមួយក៏ក្រុមមនុស្សចាស់ដើម្បីយកមកធ្វើជាឪពុកម្ដាយឬមួយក៏យកមកបន្លំជាសាច់ញាតិអញ្ចឹងហើយព័ត៌មានហ្នឹងល្បីរន្ទឺខ្លាំងមែនតើម្នាក់ស្រីហ្នឹងគ្រាន់តែបន្លំរៀបការជាមួយគេឡើង3ដងហើយសិតតែជួលមកពីក្រុមទាំងអស់នឹងទាំងអស់តែម្ដងបន្ទាប់មកសិតតែម្នាក់ស្រីដែលជាគូបដិបត្តិជាមួយទូសេព្រីទៅគឺឃើញរូបបរិសម្នាក់អញ្ចឹងដល់ពេលចឹងគាត់មានអារម្មណ៍ថាគាត់ដូចធ្លាប់ស្គាល់ដូចចំណាំអញ្ចឹងគាត់ចង់សើបតាការដែលទូស្រីនឹងធ្លាប់មានតំណែងឬមួយក៏រៀបអាពាហ៍ហៅសាច់ញាតិមកនោះគឺជាការប៉ិនអត់ព្រោះគាត់គឺបានចាំថាទូស្រីគឺប្រាប់ថាមានតែលោកយាយម្នាក់ទេដល់ពេលអញ្ចឹងគាត់ចាប់ផ្ដើមមានល្បិចគឺបានមកជួបជាមួយមេរបស់គាត់ដើម្បីសុំមើលរូបថតអាពាហ៍របស់ទូស្រីអញ្ចឹងហើយមេនឹងក៏អត់ចិត្តក្រក់ទៀតក៏ឲ្យអញ្ចឹងទៅបន្ទាប់ពីបានរូបថតអាពាហ៍នេះសាតែព្រិចមើលទៅគឺជាលោកម្ចាស់នឹងមែនដែលមានឈ្មោះហៅថាលោកគន់ដែលត្រូវជាឪពុកដែលទូស្រីជួលទៅចូលរួមកម្មវិធីរបស់គាត់ក៏បានលួចបាញ់យករូបនឹងមកដាក់ក្នុងទូរស័ព្ទខ្លួនឯងអញ្ចឹងណាបន្ទាប់មកគាត់ហើយនឹងកូនចៅគាត់គឺបានព្យាយាមមកសើបតាក់ទងនឹងជាមួយតាណាតំណងរបស់លោកគន់ដែលមានភាពល្បីល្បាញនៅក្នុងការមួយដែលសម្ដែងធ្វើជាសាច់ញាតិរបស់កូនកំមុំមួយក៏ធ្វើសាច់ញាតិរបស់អ្នកដទៃអញ្ចឹងដែលហៅថាក្រុមមនុស្សដែលធ្វើជាសាច់ញាតិអូម៉ាថាទៅយំនៅកម្មវិធីបុណ្យសពឬមើលទៅចូលរួមអបអរសាទរនៅក្នុងកម្មវិធីអាពាហ៍អីចឹងទៅហើយក៏ចាប់លោកគន់បានសម្រេចគឺគម្រាមលោកគន់ដើម្បីចូលរួមកម្មវិធីជាមួយគាត់ចឹងណាតទៅពីនិយាយជាមួយនឹងលោកគន់ដែលជាឪពុកខ្លាំងៗរបស់ទូស្រីហើយគឺដើរមកឌឺដងផ្លែផ្កាឲ្យទូស្រីយ៉ាងសាហាវព្រៃផ្សែងគាត់ថាអញ្ចឹងគាត់ចង់អញ្ជើញទូស្រីទៅចូលរួមកម្មវិធីជាមួយគាត់ដើម្បីទៅសម្ភាសបរិសម្នាក់ដែលគេនិយាយថាកម្មវិធីនោះគឺជាកម្មវិធីមួយបង្ហាញនៃការពិតចំពោះមនុស្សកុហកមួយចំនួនចឹងហើយទូស្រីហាញ់ចេះល្អតាគាត់ថាអញ្ចឹងឯងកុំបារម្ភទៅទៀតណាភាពកុហកនឹងត្រូវបានលាតត្រដាងជាសាធារណៈហើយទូស្រីថាអូចឹងឲ្យចូលរួមអបអរសាទរផងឲ្យទូស្រីរៀងស្លេស្លន់ណាទូស្រីក៏បានធ្វើការផ្សព្វផ្សាយព័ត៌មានឥឡូវអាជីពរបស់ទូស្រីចាប់ដើមរះទៅចាស់ចង់ម្ដងតិចណាគឺគាត់អានព័ត៌មានអត់ចាំបាច់មើល skip ទេហើយគឺឆ្លើយទៅកាន់អ្នកដែលបានសួរមកកាន់គាត់នឹងយ៉ាងរល្អហើយនឹងរលូនឥតខ្ចោះតែម្ដងពួកអីគឺជាកម្មវិធីមួយដែលបាន live ផ្ទាល់ហើយនឹងផ្សាយនៅក្នុងកញ្ចក់ទូរទស្សន៍អញ្ចឹងអីយ៉យម៉ាក់បកាយណាម៉ាក់ស៊ីតបពីបញ្ចប់ការ live ផ្ទាល់គឺអ្នកទាំងអស់គ្នាបានមកអបអរសាទរជាមួយទូស្រីណាជាពិសេសគឺហ៊ុនគឺមានការរំភើបចំពោះចែកគេណាក្រុមការងារក៏បានមកចូលរួមអបអរសាទរចំពោះភាពជោគជ័យរបស់ទូស្រីនិងភាពវៃឆ្លាតអញ្ចឹងណាចំណែកឯស៊ុនស៊ឺវៃជាមួយនឹងមេរបស់ទូស្រីក៏បានមកចូលរួមអបអរសាទរដែរប៉ុន្តែស៊ឺវៃនេះគេហៅថាពុះវែកលាក់កន្ទុយអញ្ចឹងគឺមកអបអរសាទរប៉ុន្តែបែបឌឺដងនឹងប្រឆិតប្រឆៀងហើយក៏រំលឹកទូស្រីឲ្យរៀបចំខ្លួនទៅ1ម៉ោងក្រោយនឹងចូលរួមកម្មវិធីជាមួយគាត់អញ្ចឹងគឺគាត់មានភ្ញៀវកិត្តិយសហើយនឹងមាននីក្មិនមួយចំនួនដើម្បីមកសួរសំណួរនិងសួរនាំផងដែរទីនេះគេហៅថាកម្មវិធីទៅចែកវែកញែកស្វែងរកការពិតហើយពិធីករគឺមាន2អ្នកម្នាក់គឺជាស៊ីយាមម្នាក់ទៀតគឺជាស៊ុនស៊ឺវៃដែលគេបានលាតត្រដាងហើយនឹងព្យាយាមទៅចែកវែកញែកតាក់ទងជាមួយនឹងការដែលល្បីក្នុងបណ្ដាញសង្គមឥឡូវហ្នឹងអញ្ចឹងគឺតាក់ទងជាមួយនឹងការជួលមនុស្សទៅចូលរួមកម្មវិធីរបស់ខ្លួនឯងលក្ខណៈថាគឺជាការយំនិងជាការសប្បាយរីករាយ enjoy លក្ខណៈថាគឺជាសាច់ញាតិអីចឹងទៅបន្ទាប់មកគេបានអញ្ជើញភ្ញៀវកិត្តិយសដែលជាលោកគន់ដែរតែទៅដើរកម្មវិធីដើម្បីជំនួសតំណាងឲ្យឪពុកកូនកំឡោះកូនកំមុំឬមួយក៏តំណាងឲ្យសាច់ញាតិរបស់ក្រុមគ្រួសារអ្នកណាគេដែលត្រូវការជួលគាត់ចឹងគេក៏បានសម្ភាសថាលោកគន់តើលោកគន់ធ្លាប់ស្គាល់នាងឬអត់ហើយទូស្រីគាត់ថាគាត់អត់ដែរស្គាល់ទេលោកគន់ក៏គាត់បាននិយាយថាគាត់ដែរស្គាល់ដែរបន្ទាប់មកគេបានចាប់ផ្ដើមអង្គុយនិយាយនឹងសម្ភាសតអញ្ចឹងណាបន្ទាប់មកស៊ុនស៊ឺវៃនឹងគឺបានសួរថាចេះតើលោកគន់គឺទូនីតិអីដែរតែងតែទៅចូលរួមក្នុងកម្មវិធីផ្សេងអញ្ចឹងគាត់ថាគាត់ទូនីតិគាត់ភិកច្រើនគឺធ្វើជាឪពុកនិងធ្វើជាលោកពូឬមួយក៏លោកអ៊ំរបស់កូនកំមុំអញ្ចឹងបន្ទាប់មកក៏គេបានចាក់បង្ហាញរូបភាពអញ្ចឹងណាជាដំបូងគឺជារូបភាពblurបន្ទាប់មកគឺជារូបភាពរៀបអាពាហ៍ពិពាហ៍របស់តួស្រីដែលស៊ុនស៊ឺវៃនឹងបានបាញ់ពីមេរបស់គាត់ចឹងក៏បានសួរថាអញ្ចេះលោកគន់តើរូបនឹងគឺជារូបរបស់លោកគន់មែនទេបន្ទាប់មកលោកគន់គាត់ធ្វើរៀងលេលើអញ្ចឹងណាមកតួស្រីក៏បានងើបលោឡាគាត់ថាស៊ុនស៊ឺវៃនាងតែផ្ដាស់កម្មវិធីនេះក៏មានពាក់ព័ន្ធជាមួយខ្ញុំទេហេតុអីក៏នាងយករូបភាពរបស់ខ្ញុំមកបរិហាគេនៅទីសាធារណៈកម្មវិធីនេះគឺជាកម្មវិធី live តគាត់ថាចេះហេតុអីក៏នាងបង្អាក់សំណួរដែលខ្ញុំបានសួរទៅកាន់លោកគន់ឆាប់ឆ្លើយភ្លាមមកតើរូបនោះគឺជារូបរបស់លោកមែនទេបន្ទាប់មកលោកគន់នឹងក៏បានងើបឈរអញ្ចឹងណាហើយគាត់ក៏បានឆ្លើយថាចេះយល់ច្រឡំហើយគឺមិនមែនជារូបរបស់ខ្ញុំឡើយរូបទី1គឺជារូបខ្ញុំពិតប្រាកដមែនប៉ុន្តែរូបទី2គឺមិនមែនជារូបរបស់ខ្ញុំទេអេណែទូស្រីក៏បានសម្ដែងតទៀតអីយយឲ្យកូនគេប៉ិនសម្ដែងឲ្យគេធ
thơ tầng thủng thơ khăng thơ anh chẳng á mình tọt mà xuân sử vây còn vậy hai chạy lúc này vậy ca bật riêng có thắc xem vậy ca bật hơi bị phụp lộ ní ha mà nướng một đứa kia min san á hay đây còn nghe vô chỉ làm tha rút tivi nó cứ chờ rút đồ bạc nhung cứ mình mến đắc khát nhung bạc để sát đắc hang ca mình tọt mà xuân sử vây cứ không khăng mình tên cứ miệng làm tha lô la chẳng có man hao hoàng hoang mà canteen nên chẳng á lục quát cứ quát min đang nương nương co bàn tay ở bụng đồ bạc cốt cỡ min đang nương co tê của bạn ai hoang hoang nó cứ vô rút tơ bánh trô hay nương po trô screen để thông thông ấy cái ban khơi ở bụng bọc cốt cỡ min đang nương co tê ca bật đó tu sẽ còn đăng tha lúc mà nè đại quát man chua mà để chỉ lục quan nó cứ min đang nương co bàn tay muôn nương tôi trô rung cầm thi thua chờ bụng bọc cốt cỡ ban lục snap đây trong mình tọt mà xuân sử vây không á còn tham bộ anh rung cùng nứt kia bộ anh cứ xong cùng nứt kia hay hổ vay tơ can tu xây cỡ ban chặt tật nặng tơ can xuân sử vây cỡ thang chẹt trong chẹt anh ấy cứ đầm nang anh ấy từ chẹt hay cỡ ban đa chạy tranh chẳng không mơ hay nương lôi tạm đo ca bật đó nó pe để xuân sử vây đưa hay nương đo plap cam ai con đó còn đăng mặt tại hai cỡ con ban tẹt tốt tơ can lục quang muốn nằm bên này giấy nương phía xa kia chẳng á chẳng hai tớp chỉ hai thưa cam mà thi tu xây nó cứ thật cao cũng đắp đây con krong răng rồi luôn hay cỡ man cầm chai xuân sử vây nước ban sầm lái sau bên nó cứ mê nó cứ bẩn đá ai xuân sử vây nó trôi ca xây bẩn tô hay cứ đo hay nồng bạn càng nghe mơ dạ thông chẳng á mình tọt mà cứ xuân sử vây ban tê rồi chừng núi sau bên nó tu xây cứ ban đang mới cho bị cao chẳng á còn thành tre hai ấy còn những trong tầm lẹ nhung hai ấy còn những miên chơi tana trong thưa bạc nhung còn thành này nam miên chơi tana trong thưa bạc niếng cặp bất đơn những cứ ban miên thưa rương của họ được bao bạcទាំងអស់នឹងមិនមកស្ទុះស្រាប់តែហៅមីងគឺបានឡើងមកចឹងទួស្រីគឺដឹងថាហៅមីងឡើងមកក៏បានអោទឹកសឹបចិត្តសិនស៊ូវ័យចឹងហ្នឹងគាត់ថាអញ្ចេះសុនស៊ូវ័យខ្ញុំគ្មានកំណុំជាមួយនាងទេប៉ុន្តែនាងព្យាយាមទាញខ្ញុំតលាក់ខ្ញុំចង់ប្រាប់នាងថាអញ្ចេះនាងគ្មានសមត្ថភាពឡើយទោះបីវិជ្ជាការពិតតែនាងអាចធ្វើអីខ្ញុំបានឥឡូវខ្ញុំមិនដឹងនាងណានាងប្រៀបដូចជាឆ្កែមួយក្បាលដែលធ្លាក់ទឹកកំពស់ស្វែងរកចំណីចឹងបន្ទាប់មកសុនស៊ូវ័យខឹងគឺបានដាក់មកកំភ្លេងទៅកាន់ទូស្រីក៏ពិតណាអូយធ្វើការផ្ទះដៃបេះដូងកំពីមានពិតក៏ពិតទូស្រីមានចេតនាចង់ឲ្យម្នាក់ស្រីនឹងតែកំភ្លេងទៅកាន់គាត់ដើម្បីឲ្យហៅមីងខឹងអញ្ចឹងណាហើយម៉ាក់ខ្ញុំមកគឺឈុតនឹងលយខ្លាំងមែនតើម៉ាក់គឺម៉ាក់លយខ្លាំងណាស់កូននឹងយកបាក់ធ្វើជានិមិត្តរូបក៏ធ្វើយំយែកដាក់ប្តីយើងប្តីនឹងក៏បានតាក់ទងទៅកាន់ជំនួយការគឺរៀបចំឯកសារតាមផ្លូវច្បាប់ដើម្បីប្តឹងទៅកាន់សុនស៊ឺវ័យអីគេប្តឹងឯងឃើញហ៎ពួកនឹងតតែគេប្តឹងចាំមកវាដឹងប្រឹងបន្ទាប់មកអាជីពព័ត៌មានទូស្រីគឺចាប់ដើមល្បីបានគឺគាត់បានទទួលធ្វើការផ្សាយព័ត៌មានមាសគឺជាបំណងប្រាថ្នារបស់គាត់ដែលយើងបានឃើញគាត់នៅក្នុងមន្ទីរពេទ្យគឺមើលទៅកាន់អ្នកដែលបានផ្សាយព័ត៌មានមាសឥឡូវគឺគាត់ទទួលបានសេចក្តីសម្រេចនឹងជោគជ័យហើយដោយសារតែសុនស៊ឺវ័យកំពុងតែជាប់ក្តីក្តាំងជាមួយគាត់ហើយអ្វីដែលសំខាន់ណាគឺត្រូវការងារឲ្យធ្វើការបន្តទៀតយេម៉ាក់ស៊ីយានខ្ញុំគឺឈ្នះហើយសាច់រឿងរបស់យើងក៏ដាច់ slash ចាប់ទំនឹងផងដែរបងប្អូនយ៉ាងម៉េចដែរបងប្អូនល្អមើលឬអត់អត់មានចង់និយាយថាអញ្ចេះណាកម្មពីមានប៉ិតណាកម្មពីមិនវែងម្ចាស់ទេនាងឯងគឺជាពស់ដែលតែចឹកគេប៉ុន្តែនាងឯងបាច់จะស្រ័យថាគេគឺជាពស់ទៅចឹកនាងឯងឥឡូវនាងឯងឃើញអត់គេចាប់បានពស់ទាំងផ្លែទោះបីជានាងឯងប្រឹងពួនក្នុងស្មៅឬមួយកពួនក្នុងទឹកឯណាគឺគេចាប់បានដែរហើយអំពើដែលនាងឯងបានធ្វើទៅកាន់គេខំគេដែលគេមិនបានធ្វើអីនាងឯងសោះឥឡូវគឺតបស្នងទៅកាន់នាងឯងក៏ពិតណាអេដមីនចូលចិត្តស៊ីយានតែម្ដងគឺមនុស្សម្នាក់ដែលប្រឹងវាឡើងយ៉ាងត្រាប់ទៅដួលមនុស្សម្នាក់ដែលស្រឡាញ់ការងារនៅអាជីពខ្លួនឯងមនុស្សម្នាក់ដែលចូលចិត្តនិងខំប្រឹងធ្វើអ្វីដែលជាខ្លួនឯងនេះគឺខំខ្លាំងមែនទែនតែមានតែអ្នកជន់មានតែអ្នកមើងងាយមានតែអ្នកផ្លែផ្កាមានតែអ្នកឌៀមតាមជាពិសេសគឺដើរចាប់កំហុសទាំងដែលយើងមិនបានធ្វើអីវាសោះវាគឺជារឿងរបស់យើងជាកម្មសិទ្ធិរបស់យើងអ្នកឯងគ្មានសិទ្ធិមកចេះដឹងរឿងខ្ញុំទេអ្នកឯងក៏គ្មានសិទ្ធិជ្រៀតជ្រែកចំពោះជីវិតខ្ញុំដែរជីវិតខ្ញុំទុកឲ្យខ្ញុំជាអ្នកខាត់ចង្កូតបើសិនជាអនាគតខ្ញុំធ្វើបាបនឹងខ្ញុំរងគ្រោះទុកឲ្យខ្ញុំអ្នកទទួលប៉ុន្តែមិនត្រូវអ្នកឯងនឹងគឺមកជ្រៀតជ្រែកនិងមកផ្សះផ្សាឬមួយក៏មកបំបែកតំណែងរបស់គេទេអញ្ចឹងលទ្ធផលរបស់សុនស៊ឺវ័យគឺស័ក្តិសមនឹងទទួលជាទីបំផុតហើយសម្រាប់ស៊ីយានណាគឺបន្ទាប់ពីនាងរៀបពីហើយឬមួយក៏ក្នុងអំឡុងពេលនាងធ្វើជាសង្ខ្សែហៅមីងនាងផ្ទាត់តែកូនដៃមួយក៏ធ្វើឲ្យសុនស៊ឺវ័យនឹងគឺរលាយដែរប៉ុន្តែនាងអត់មានចេតនាអញ្ចឹងទេព្រោះនាងទុកឱកាសព្រោះនាងគិតថាមនុស្សអាក្រក់បែបណាក៏ដោយឲ្យតែមានឱកាសផ្ដល់ឲ្យគេទៅគឺប្រកាសជាអាចកែបានប៉ុន្តែគេថាឆ្កែកតុយខ្វៀនគឺនៅតែខ្វៀនវាមិនកែទេតែវាទម្លាប់ខំគេបែបឈួតអត់បានចាក់ថ្នាំហើយគឺវានឹងខំគេមិនឈប់អញ្ចឹងនឹងគឺជាលទ្ធផលរបស់សុនស៊ឺវ័យគឺឈប់ឲ្យដល់ខំគេផ្ដេសផ្ដាស់ទៀតឥឡូវកំពុងតែជាប់ក្តីក្តាំងគឺត្រូវដោះស្រាយគឺប្តីគេប្តឹងណាមហាសេដ្ឋីប្តឹងហងឯងណាស្មានតែងាយដោះហើយមិនងាយទេទៅយកដេកក្នុងគុកឲ្យហើយទៅឥឡូវគឺទួស្រីអាចដូចខ្លួនបានមកចំណុចចឹងណានៅពេលដែលម្នាក់ស្រីនឹងទៅជួបជាមួយនឹងឪពុកខ្លាំងៗរបស់ទួស្រីអត់មាននិយាយត្រង់ពីអារម្មណ៍របស់អត់មាននៅពេលដែលមើលរឿងពេញអត់មានបុកបេះដូងឌុបអត់មានភ័យខ្លាចម៉ាក់ស៊ីរបស់អត់មានគឺត្រូវបែកធ្លាយអត្តសញ្ញាណអត់មានបារម្ភណាព្រោះឯងគឺបានតស៊ូឲ្យជីវិតកំសត់ខ្លាំងណាគឺដល់ពេលដែលនាងត្រូវសុខសាន្តហើយនឹងមានអនាគតភ្លឺស្វាងហើយអញ្ចឹងឥឡូវហ្នឹងគឺរឿងគ្រប់យ៉ាងគឺស្ថិតក្នុងកណ្ដាប់ដៃរបស់នាងគឺនាងបានសហការជាមួយនឹងអ្នកដែលនាងបានជួលហ្នឹងគឺល្អខ្លាំងមែនតើហើយណាមួយគឺលោកគាត់អត់ក្បត់នាងអញ្ចឹងគឺជារឿងមួយដែលល្អដែរអញ្ចឹងជាយើងក្រៅអរគុណដល់បងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាសាច់រឿងមួយនេះក៏សូមទោសហើយនឹង
ខាងខាន់តែអភ័យទោសរកពាក្យសម្ដីត្រង់ណាដែលមិនសមរម្យមួយក៏មានពាក្យសម្ដីត្រង់ណាដែលធ្វើឲ្យធ្នើចិត្តបងប្អូនឬមួយក៏និយាយទៅលុះខ្វះខាតអីបងប្អូនមេត្តាខន្តីអភ័យទោសឲ្យអេដមីនផងណាហើយបងប្អូនអាចខមមិនខាងក្រោមបានណាដើម្បីលេងជាមួយអេដមីននិងខមមិននិយាយជាមួយអេដមីនបានច្រើនហើយក៏អរគុណចំពោះការគ្រប់គ្រងកន្លងមកដែលជាចុងក្រោយជូនពរបងប្អូនទាំងអស់គ្នាទៅណាមកណាជួបតែសុខនិងសុខភាពអ្វីដែលសំខាន់គឺមិនភ្លេចជូនពរបងប្អូនទេគឺសូមបងប្អូនមានសុខភាពល្អនិងសន្តិភាពផ្លូវចិត្ត100%តែម្ដងអរគុណច្រើនបាយបាយ